Sometimes I talk to me of Jim Jones, they have been made in for a fall, but I love Jim Jones that I like some people shop, or anyway. But I don't talk to my friend, I don't talk to be open.ហើយខ្ញុំជឿថាពីណាមួយខ្ញុំពិចិត្រទៅមកពាក្យនេះខ្ញុំទៅលើពី open បាទហើយវាមិនចាញ់ហើយខ្ញុំទៅលើនេះលើមកឆ្វេងមកហើយហើយខ្ញុំក្របវិភាពវាបាទហើយខ្ញុំចិត្តទៅសញ្ញាគ្រីបាទវានៅបានក្រមមួយទៀតខ្ញុំចូលទៅកន្លែងលើទីគម្រោងហើយមានលោក4ហើយមានលោក4ហ្នឹងបន្ទោបានមិញបាទខ្ញុំយករូបកាមេរ៉ាហើយខ្ញុំនឹងចុចរកឆោមកហើយមកដាក់ហើយទីមេកហើយមកទៅលើហើយខ្ញុំចាច់ចូលទៀតហើយវានឹងបានក្របតិចមិនឆោហើយហើយហើយអាចដល់ចូលហើយខ្ញុំចាច់ចាក់ថាខ្ញុំចាច់ទៅកន្លែងដដែលអាប់លោចូលខាងនោះមានវាសញ្ញាអូនេះណាបើច្បាស់ឈប់សេលយកទៅដាក់តែខប់ទៀតអត់ចប់ទៀតមាននៅការស្ដាប់ហើយលើអ៊ីមេលអឺអត់លោកតាម YouTube វានឹងបើកក្របបាទសូមអរគុណចំពោះការតាមដាន